ឡានមកខាងនេះគូបានគួយគូជាយោលោកគ្រូដំឈុនយោយោជាយោលោកគ្រូដំឈុនអរខ្លះហានជាយោជាយោសូមលោកគ្រូរឹងមាំយើងទាំងអស់គ្នាគួរណាគោរពនៃតម្លៃអ្នកគ្រូបាយក្នុងសិលធម៌ណាមួយដែលអាចទុកចិត្តបានយកទៅប្រើការបានតាមរបបនយោបាយអន្តរជាតិផងបាទជាខ្ញុំស្រីអស់លោកគ្រូដំឈុនខ្ញុំខ្ញុំគោរពលោកគ្រប់វិធានការជើងអង្គុយបាទអ្នកមួយមួយក្នុងការបោះកត្រឹកត្រូវគេបង្ហាញមួយជាបោះគេគ្រប់ទៅតាមរបៀបដើម្បីបង្ហាញជួយយើងអត់អីទេការបោះកត្រឹក